ជួយតុបជួយជ្រេងគ្នាណាហ្នឹងហើយចង់ផៅសាលាមុខនេះណានេះណាបាទអញ្ចឹងនេះឆាក្តៅហ៎ហើយខាងនោះគ្រឿងសរុបទៅមកមហូបតែមួយទេពីរឆ្នាំនេះធ្វើពីរឆ្នាំមហូបតែមួយបានពីរឆ្នាំហ្នឹងហើយអានេះពីព្រឹកអីស្លោពីព្រឹកអីអស់ហើយអស់លីងអូមកជូកឆ្ងាញ់ស្លោពីព្រឹកនំហូបបាយក្តាំងញ៉ាំមួយឆ្នាំហ្នឹងអត់អស់ទេញ៉ាំបាយត្រីបាទព្រៃអស់អស់បាទបាទបាទវាឆ្ងាញ់អេម៉ែឆ្នាំនោះម៉ែឆ្នាំនោះម៉ែឆ្នាំនេះទៅព្រឹកឡើងមើលតាណាដែរមកទៅវិញណាមកទៅតាមតែបាយវាដល់ហូបអូ